ដូចគ្នាអូនស្បៃហ្នឹង5000ស្ដីអ្នកទាំងអស់គ្នាជួបជាមួយពួកខ្ញុំទៀតហើយនៅក្នុងថ្ងៃនេះយើងមកខពងទាជាមួយសាច់ជ្រូកនេះហើយនឹងឆាស្បៃជូរតោះចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងឡើយយើងចាប់ផ្ដើមលាងសាច់ជ្រូកលាងពងទាហ្នឹងឲ្យស្អាតសិនអូយសាច់ជ្រូកយើងល្អមែនតើអ្នកឃើញខ្ញុំយកសាច់3ជាន់មកធ្វើណែមកពងទាយើងពណ៌ស្អាតដល់សាច់ជ្រូកទៀតហ្នឹងផអំបិលដើម្បីលាងសម្អាតស្បែកជ្រូកហ្នឹងព្រោះឲ្យយើងខយើងដាក់ទាំងស្បែកយកហ្មងទានេះដែរវាមានរសជាតិប្រៃប៉ុន្តែវាអត់ប្រៃខ្លាំងទេប្រៃល្មមជាពណ៌ស្អាតយើងមកចេញនឹងពណ៌ស្អាតធូរ
ដើមស្ងោរពងទាដាក់អំបិលបន្តិចហើយចាប់ផ្ដើមលាងស្ពៃជូរឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមខោសាច់ជ្រូកសិននេះស្ករត្នោតចាប់ផ្ដើមកូរវាក្រហមសិនតទៅពីស្ករឡើងក្រហមអញ្ចឹងហើយឥឡូវខ្ញុំដាក់ខ្ទឹមចិញ្ច្រាំចូលលីងខ្ទឹមនឹងឲ្យវាធំក្លិនឈ្ងុយសិនតទៅពីពេលដាក់ខ្ទឹមឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលជាមួយនឹងម្រេចសាច់ជ្រូក3ជាន់ល្អណាស់អូមិនហត់កាយផងនេះមានតែលុយណានេះអ្នកទាំងអស់គ្នាបងទៀនហ្នឹងស្អាតមែនតើណាឃើញទេហើយមានដុសផ្កាខាងក្នុង
ให้ชุบมีตรังต่อไปเป็นอะไรยังรวมงัวสะชุกไอคอมจังท้ายเลยยำจับดำหนักบงเตียโจ๊กจะตักให้รวมงัวเวียติดสกอซอมาใส่ซุปเตรียมจองสไปจูแฮมตักมันติดมะเร็กสลักตึมหมูแข็งlần với lòng ngôi món á hay bông tía cái kho tới là miền hoặc cà đang thử nấu chứ ngay nhé này mà học từng pin mực bao bụi giấc mà cho anh hai ta chập đam lụi từng ngó cái ní ôi nhiều việc lần với lòng ngôi chui từng pin mực món á wow thời tiết ngay mình chẳng ngay nhật bông tiên này mình thẩm được xa đây đôi chị đi được nhanh nè bật cha spray với chu em xem chàng con nên đăng kýสำหรับการโจทย์สนาวิดีโอរបស់ខ្ញុំទាំងពីរនាក់ហើយកុំភ្លេចជួយ subscribe ใน channel របស់យើងផងបាយបាយ